នណាមានសោះណាំមួយដេកសុំក្របមកដេកលក់សោះតាំងពីបែកគ្នាមួយសកលនេះសាបងរូបបងឆោមអស់នេះលេខសិនស៊ីសមុទ្រទេលែងចូលទេឥឡូវណាអឺថ្ងៃនេះឈប់ដាក់នេះបាទងាណាស់អើយអាកង់អត់ចតុលទេជំរាបបងប្អូនទាំងអស់គ្នាថ្ងៃនេះគេថាមុននឹងចាប់ផ្ដើមលេងកំ pl ែងខ្ញុំបាទជួបមួយក្រុមកំ pl ែងសូមជម្រាបជូនដំណឹងដល់បងប្អូនទាំងអស់តកតងទៅនឹងមរណភាពរបស់តារាកំ pl ែងដ៏ល្បីល្បាញប្រចាំប្រជាជាតិចក្រកម្ពុជាយើងមួយរូបដែលខ្ញុំទើបទទួលបានដំណឹងល្ងាចមិញនេះលោកបានទទួលមរណភាពហើយបងប្អូនធ្លាប់បានសើចធ្លាប់បានសប្បាយជាមួយនឹងការកំ pl ែងរបស់គាត់ឥឡូវនេះគាត់បានទទួលមរណភាពហើយសូមចូលរួមរំលែកទាំងអស់គ្នាផងហើយតារាកំ pl ែងដែលបានទទួលមរណភាពនោះបាទគឺលោកវ៉ាងដឺបាទនេះគាត់ស្លាប់នាំគ្នាសើចចឹងបាក់ចិត្តមួយថ្ងៃនេះទំនឹងងាញ់បាញ់គាត់មានណាប្រាប់អីសោះមកស្មាវ៉ាងដឺនៅរស់តើអត់ដឹងគឺប្រាប់គេមិនចប់ញាក់សាច់គេគាត់ស្លាប់នាំគ្នាសើចបងប្អូនចប់ទៅអាពាក់មីងាប់ទៅគេសើចមិនទៅអឺឲ្យតែបងប្អូនសើចងាប់ងាប់ទៅអ្នកលក់បន្លែគេថាក្នុងឱកាសបុណ្យឆ្លងចាំចិននេះខ្ញុំបាទជាអ្នកលក់បន្លែមួយរូបដែលមានរូបរាងស្រស់សង្ហាមិនសមជាអ្នកលក់បន្លែប្រហែលទេបាទគាត់ថាថ្ងៃនេះមានបន្លែនាំចូលបាទទៅបេះមកថ្មីថ្មីហើយបន្លែយើងខ្ញុំគឺថាយកទៅស្លទៅគឺថាឆ្ងាញ់តែម្ដងគឺថាការស្រោចទឹករបស់ខ្ញុំនោះគឺថាបន្លែខ្ញុំមិនមែនស្រោចទឹកធម្មតាដូចគេទេទឹកដែលស្រោចនេះគឺមានលីខ្ទឹមមួយចេងស្ករហើយសាច់ហើយបាទគឺថាមានការប្រម៉ូសិនពិសេសក្នុងឱកាសបុណ្យចូលឆ្នាំចិននេះបងប្អូនទិញបន្លែខ្ញុំបាទគឺថាមានរង្វាន់ទៀតណាបាទឧទាហរណ៍តកួនម្ដុំនេះបងប្អូនទិញតម្លៃតែ500ទៅ1000រៀលប៉ុន្តែក្នុងតកួននេះគឺមានរង្វាន់ក្នុងនឹងបាទឧទាហរណ៍មួយដើមនេះចឹងបាទណាបងទៅបង្កាច់មើលនេះណាអាចមានរង្វាន់ក្នុងនឹងបាទបាទបាទនេះបាទបាទ1ដុល្លារបាទ1ដុល្លារបាទ1ដុល្លារបាទហើយមិនមែនតែត្រូវជាលុយជាកាក់ទេគឺថាមានដូចជារង្វាន់អនុស្សាវរីយ៍ជាច្រើនទៀតបាទដូចថាអូនេះត្រប់ចឹងបាទណាបាទត្រប់បងប្អូនអាចកាច់មើលក្នុងអាចមានរង្វាន់ដូចជាលុយដូចជាកាក់បាទមានទេបាទបាទបាទមានបិចបាទបិចបាទបាទរង្វាន់អនុស្សាវរីយ៍ផ្សងសំណាងបាទក្នុងការជួយឆ្នាំចិនមកណាបាទគេថាមានច្រើនទៀតបងប្អូនគេថាមិនឲ្យបងប្អូនអន់សពុនចិត្តទេហើយមាននេះទៀតលពៅបាទលពៅនេះក៏មានរង្វាន់ដែរបងប្អូនណាបាទចាំមើលខ្ញុំពួកឲ្យមើលថាតើមានរង្វាន់អីខ្លះបាទបាទរង្វាន់ដូចជាស្បែកជើងបាទបាទបើជើងកូនក្មេងបាទយកឲ្យកូនពាក់ឲ្យលហុងនេះយើងបាច់ស៊ីទេធ្វើមិនឲ្យពួកអ្នកក្រៅយកស៊ីកើតហ្មងអើយបាក់ចិត្តមកប៉ុណ្្នឹងដែរព្រោះថាឲ្យដើរទូលក់បន្លែដើរទូថើបអោបទៅចំណេញខ្លះរដងបានថើបខ្ញុំថាបីហ្នឹងគាត់ចំណេញបាន300 400ណាអោបថើបអោបថើប នេះឡាកូនម៉ែមិនរស់ទេម៉ែមិនរស់ទេកូនអូយអូយអូយ តែនេះ ម៉ែម៉ែមិនរស់ទេអូយ អីអីអី សង្ស័យតែចាញ់អេ អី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  ម៉ែម៉ែក៏ទៅអីវិលមកអត់ចង់ងាប់ទេលោក អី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  ខ្ញុំ ម៉ែម៉ែទៅកូន ម៉ែម៉ែគាត់តោអីគាត់ ម៉ែទៅយកភេងកាឡាមកម៉ែម៉ែលំលើចឹងអីម៉ែម៉ែទៅបាត់ទៅទៅម៉ែចាញ់បោកយើង ស្រួលបោកអាមានលុយ ម៉ែម៉ែតាមពិតទៅពុកនៅស្លាញ់ម៉ែខ្លាំងម៉ែម៉ែម៉ែ អូយអូយអូយអូអូអត់មានអីហ៎ អីហ៎ វាគ្មានការនិយាយធ្វើវាបកាច់ចឹងទៅណាមកចង់ដូចពូវ៉ាងដឺអី មែនទេពុកម៉ែគាត់ចង់គាត់ចង់ដឹងចិត្តពួកឯងនឹងស្លាញ់គាត់អត់ ឯងថ្ងៃហ្នឹងសុំទៅលក់បន្លែដែរ ប្រពន្ធយ៉ាងណាមិនស្រឡាញ់ឯងទៅបីល្អអាក្រក់មកជាងអាហ្នឹងវាមក សុំទៅលក់បន្លែដែរមកឯងឯងឲ្យខ្ញុំនៅតែផ្ទះចឹង ណែឯង ខ្ញុំដាំបន្លែ ខ្ញុំពង អ្នកចង់លក់ដែរ ខ្ញុំពងបាក់ចិត្តចេះឯងណាយើងឥឡូវមុខរបរដាំបន្លែយើងវាកាន់តែរីកចម្រើនទៅមុខហើយយើងដឹកតកង់ហ្នឹងអតិថិជនគេកំងមកតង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 តោនតងតោន ដល់ ដល់ ម្សិលមិញពូអីនៅប៉ៃលិនណាតែឲ្យយកម្រះទៅ1គីឡូ បើខ្ញុំចង់គិតចង់រលុយណាទិញអាដេញកង់3ទិញឬក៏មួយលម៉អីខ្ញុំដឹកលំ ណែបែបមីអើយញ៉ង ហើយតើ ចាមីងសួរ អរគុណហើយ មីងយកបន្លែដល់ផ្ទះមកហ្នឹង ហើយអូតើមើលអីហ្នឹង ទីតយនៅរួយ អា អូមីងអើយ មកពីកាលោកអូយលោក ទីតយនៅរួយសោះចិត្តថា មើ មួ លតែបើដល់នេះម្រាមដៃនៅគ្រប់ប្រាំ ចុះមិនក៏គេថាពូបងដើស្លាប់ អាគេស្លាប់យូរហើយណាក់មួយអត់ប៉ុន្តែមីង មីងណាមកយកបន្លែអីមីង អត់ទេមីងទៅលេងផ្ទះបងប្អូនតែលឺល្អទាំថៃពីអ្នកប្តីប្រពន្ធហ្នឹង តែខ្ញុំគាត់ល្អអារឿងលក់បន្លែដាច់ពេក ដូចថាឥឡូវហ្នឹងខ្ញុំចង់បរិចមុខរបរមីងចង់ចង់បើកអាដេញបរិចដីសម្រាប់ដាំដំណាំខ្ញុំនេះហើយណាមួយចង់ទិញលម៉កទិញកង់3ដឹកបន្លែលុបអីក៏ឥឡូវខ្ញុំលក់ដាច់មែនទែនមុខរបរខ្ញុំពុកដំណើរការប៉ុន្តែវាខ្វះលុយទិញអារបស់របរដូចម៉ូតូលម៉កអីហ្នឹងមីង ហើយក្មួយឯងចង់គិតអាម៉េចឥឡូវ ចង់ទៅរកខ្ចីលុយហៀប៊ូមហៀប៊ូមចាក់ប៊ូមចាក់ប៊ូម បុកប៊ូមលុយច្រើន ក្នុងភូមិយើងហ្នឹង ចងការគេបាទ អូយលុយរៀបប៊ុំការប្រាក់ថ្លៃហ៎ក្មួយ អូយឲ្យតែគេឲ្យមីង អឺមិនចេះទៅក្មួយឥឡូវណាមីងណែណែនាំឲ្យក្មួយឯងទៅធនាគារដូចជាខាងមីក្រូហិរញ្ញវត្ថុហ៎ក្មួយមួយឯងចង់ទៅចងការប្រាក់ឲ្យបានដែលយើងមានលទ្ធភាពអញ្ចឹងណាប៉ុន្តែមីងសួរថាក្មួយឯងហ្នឹងលក់មួយថ្ងៃចំណេញប្រមាណសល់ប្រមាណក្រោយពីឧបត្ថម្ភក្នុងគ្រួសារហើយនេះ ចំណាំមួយថ្ងៃចំណាំបាន4 5លាន 4 5ម៉ឺន 4 5ម៉ឺន ច្រើនមែនក្មួយគ្រាន់តែលក់ សល់ថា4ម៉ឺន3ម៉ឺនអីហ្នឹងមីង 4 5លានដង និយាយឲ្យវាស្រួលបួទៅមើល លក់នៅប្រវត្តិ មីងចង់ ទៅទៅខោជ័យខោ អើត្រូវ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 ក្មួយត្រូវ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 ក្មួយ ចាំមើលស្បែកយើងលក់នៅ អើត្រូវហើយ ឥឡូវសុំឲ្យ4 5លានដងបាន ត្រូវតាត្រូវតាក្មួយត្រូវតាមានថាខុសណាក្មួយអី មីអូនយកចប់ទុកកូនងាត់ អី តយ តែមិនសួរម៉ាំងខ្វិតដេកសៀបណាត់ជាក់អូកលោឲ្យអញ គិតមិនឥឡូវមីងខ្ញុំចង់ខ្ចីលុយគេចឹងគីឡូមិនដែរមីង គេឲ្យតែហ្នឹងមីង អូយណែក្មួយបើក្មួយឯងចេញខ្ចីលុយគេយកមកអាដេញរដូចថាមុខរបរបរិចមុខរបរហ្នឹងមិនអីទេស្រួលហើយប៉ុន្តែកុំខ្ចីមកដូចជាក្មួយឯងមិនបរិចមុខរបរអីខ្ចីទៅហឺហាទិញម៉ូតូទិញមាសប្រាក់អីពាក់អញ្ចឹងយើងអត់មានលុយសងគេប្រហែលណា និយាយដែរណាយើងបើថាយើងខ្ចីលុយធនាគារខ្ចីមកយើងត្រូវគិតថាតើយើងមានសមត្ថភាពអាចខ្ចីប៉ុណ្ណាហើយយើងអាចរកចំណូលមួយខែប៉ុណ្ណាសម្រាប់បង់ធនាគារ ហ្នឹងហើយ ពេលពេលបង់ប៉ុណ្ណាហើយយើងយកលុយយកមកធ្វើអីយើងយកមកបរិចមករបរយកមកធ្វើដើមទុនរកស៊ីឬមួយក៏យើងមកពាក់សង្ហាហឺហាជីវិតដល់ហើយ សមត្ថភាពដែលយើងលក់បន្លែហ្នឹងទៅ មើលចឹងដែរ ក្មួយឯងត្រូវទៅទៅប៉ុន្តែយើងយើងអត់ទេកុំអាដែលក្មួយឯងទៅខ្ចីហ្នឹងយើងសងគេតាមលទ្ធភាពដែលយើងរកបានណាក្មួយណាយើងកុំចេះតែខ្ចីហ្នឹងមិនឃើញប្រមាណឃើញ ប៉ុន្តែខ្ញុំលើកគេថាបើសិនជាយើងមិនបានសងតាមការកំណត់របស់គេទេគេនឹងពិន័យយើង ពិន័យក្មួយពិន័យរហូតដល់គេប្តឹងផ្ដាល់យើងឡើងតឡាការអីយើងខ្មាស់គេណាក្មួយគេទៅយោធំណាក្មួយ យើងសងគេឲ្យតែទៀងទាត់ទៅ សម្បត្តិយើងដែលយើងមានស្រាប់ទៀតណាបើយើងលេង ចុះយើងយកមករកស៊ីយើងមានយកទៅលេងលបាយណាបងតែយើងរកមករកស៊ីវាចេះកើនកាន់យើងសងគេ តើ តាម មកយើងទៅតោះតបនពូបាំងដើតោះ អាមកមួយមិនមកទៅជួបមីងមក អូយឯង មកមកឯងមកឡើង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 អាហេយ៉ាមានកង់ទៅអូ វ៉េម៉ូតូទិញគិតទៅបែរតុង60ឆ្នាំហ្នឹងមិនជ្រើងហ្មងណាវាសំខាន់លើយើងចេះថែអ្នកខ្លះគេទិញមកសិតអីណាចាក់សោទុកក្នុងបន្ទប់លើកដាក់លើផ្ទះគំនិតអត់ដល់នេះកប់តាដីទុកពេលត្រូវការជីម្ដងម្ដងគួរហែងយកមកមិនចេះ ទៅបនគេថ្ងៃហ្នឹងបានគោះមកហ្នឹងវាដល់ថ្ងៃវាជឿលើសម្ដីគ្រូមួយម៉ាត់ទេថាខ្ញុំការឲ្យដឹងតែមានហើយអត់មានខំរកស៊ីអីទេដេកដេកចាំមើលមានហ្នឹងមកអង្កលមកអង្កលអត់ទាន់មកដល់អឺអឺតេតេតកូនណាយតេតេត យេឯងណា ឲ្យដើមពីក្រោយដើមមិនទាន់ឯងឯងម៉ូតូសោះណា ឯងអើយ ហឹម ឯង នេះចាំមិនកុំពាក់ស្បែកជើងខំទិញឲ្យថ្មីចែ អត់ចេះហងអូយឯងទិញកែងកពស់ណានេះខ្ញុំចេះដើរអី រៀនដើរទៅឯងឃើញក្មេងគេដើរឃើញគេដើរទៅតេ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 ទៅ ឲ្យខ្ញុំពាក់អា អើពាក់ទៅបើមិនពាក់អញពាក់ ពាក់ អាមកចិត្តនេះនេះមក ទិញឲ្យវាខ្ទាបបន្តិចទៅអត់ទេឯង ឲ្យខ្ពស់ចឹងហើយកុំឲ្យវា បាច់ពាក់ទៅយួរទៅឡើងប៉ុនគេមកថ្មី ខ្មាស់គេរៀនតាមខ្ញុំមើលតាខោនេះ ងាប់ឯង អើសូបសូបផ្លាប់ទៅ អើយឯងហើយហើយពាក់មិនឈរមិននឹងផងហើយទៅដើរអាមិនកើតនេះ ដើរកើតដើរកើតដើរកើត ដើរសិនឈប់ឯងឯងដើរសិន អើ អើយឯងអើយខ្ញុំដើរអាមិនទេនេះចឹងអីឯង អើដើរចឹង អើអញមានចឹងទេអញថាឲ្យទិញឲ្យរៀបអត់ទេ ចេះសោះចេះសោះ ឯងមើលខ្ញុំស្អាតនៅនេះតប៉ុននឹងមានតែខ្ញុំហ្មងអើយឯងណាងាប់បែឯងយួរដើរមកទៅស្រួលណាមានតែយើងមកមកប៉ុនគ្មានណាស៊ីដាច់យើងឯងយើងលោជាគេអូសុំទោសឯងអើយបាច់ជើងតោះតោះមិនមិនទៅ អើយបញ្ញាប់ដល់ឡើងហី អាយើងស្អាតអស់ទោសហើយនេះអត់ឡើងមិនឯងអូយថ្ងៃហ្នឹងទៅបនគេធ្វើបនបច្ច័យ4ណាឯងយកលុយទៅប៉ុន្មានចូលបនគេនោះ តិចតួចតិចតួចតាមសទ្ធាជ្រះថ្លា អូនណា តិចតួច ណា ទៅបនគេនឹងដែរ ទៅបន់គេ ខ្ញុំសួរឯងសិននេះចូលបនគេប៉ុន្មានតែចាប់អារម្មណ៍អីមនុស្សអញ្ចឹង តិចតួចតិចតួចទេ ទៅមានម្សិលមិញថ្ងៃនេះសោះក៏សាមនុស្សចឹង ឯងឯងណាហើយស្អីគេមើលមើលបើជើងឯងពណ៌អាចមន់អត់ពណ៌អាចមន់ឯងអាវនិយាយប៉ែងពណ៌អាចអាចកោដែរស្អីគេអូណែអ្នកមានមកឌឺយើងឃើញម៉ូតូយើងអត់ឆេះអានអ្នកខ្លះស្អាតសាច់សដូចចានយានបាត់ដូចឆ្កែ ងាប់ហើយ ថាថាគេសាច់សដូចឆ្កែប៉ិនប៉ិនប៉ិនមួយថ្ងៃទៅចងំខាត់ស្បែកដែរអ្នកចង់សដែរអ្នកខ្លះមាននោះមានប្តីរមមកគ្រាប់គ្មាន ណាតែមានកុំនិយាយថាខ្ញុំអត់មកគ្រាប់តែមានពីរគ្រាប់ដែរ ណាក៏មកចងអល់មកប្រាហើយហីតែចាំណា កុំជួគ្នាអញទប់បានផ្លឹបទាំងពីរហ្នឹងឡើយណែ ចំណាំដល់ហើយតិចសែងម៉ូតូទៅវិញ ឯងឯងមើលខោអាវគេទៅបាត់លោកអើយខ្មាស់គេខោទៅទឹកស្ពាយនឹងកអូអូយមួយថ្ងៃភ្លេចមើលឯងមិនស្លៀកខោសាច់ឈាមឆាក់សាច់ឈាមអ្នកក្រចឹងនេះឡើង អូមានអារម្មណ៍ឡើយមានអារម្មណ៍ឡើយមានអារម្មណ៍ឡើយហ៊ានប៉ះមកទូទៀតបំមានអារម្មណ៍ឡើយ ទៅមានអារម្មណ៍ដែរក៏លោកភ្លឹបពីក្រោយក្បាលមេក្រូ ណែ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 ប្រាក់ហើយកុំកុំ នេះ អញប ដាប់ខ្ញុំ អីគេ អញ អ្នកខ្លះមានហើយអត់ដឹងរបៀបស្លៀកពាក់ អោ ទៅបនទៅទៀនគេស្លៀកឡើងអីណាខោប្រាំងបត្តណូអីនេះ ខោស្អីវិញបាច់ជើងប៊ូអីអូ ខោប្រេនេះខោប្រេនេះ ចេះហា ខោប្រេនេះបានយើងចូលកម្មវិធីបនវាចុះនេះ ទៅបន់ដល់មួយយកខោស្ពាយកក យេ ខោ វាហាឡើងខោ ស្រងស្រងយាយចាស្រងយាយច្រឡំហ្នឹងនេះនេះស្រងយាយនេះនេះឃើញទេ អញដាក់មកខោប្រេណា ល្ងីល្ងើចាំមកអូនគេតែចេះខ្មាស់គេ ចឹងចឹងអ្នកអត់ដែលមានចឹង អញដល់រូងបន អូ ហើយ មានបណ្ណាទៅហ្នឹង អញដល់រូងបនហើយ ឯងអូយទុកទៅអីខ្ញុំមកសែកជាណែ ធម្មតាអ្នកមានពិតប្រកបគេមិនដែលបញ្ចេញអីផ្ដេសផ្ដាសទេ ឃើញគេមាត់មាត់ថាគេនឹងអត់កន្លៃ មុតរកកន្លែងពាក់មិនឃើញផង កន្លៃកន្លៃ ខ្លួនឯងស្ដាប់មានអញអើយ ពាក់នេះនេះ ចង់ទៀនណា អាហ្នឹងអាហ្នឹងទូចហងអាហ្នឹងទូចមិនតាន់បញ្ចេញអស់ផង ណែអូអូរកកន្លែងដល់វិញឡើយជួយឡើយ ខ្សែដៃ ហ្នឹងអាកំ អីគេមានជៀនមកវងនាលកាមួយដើរទៅណាមកណាសិតមូដៃអាវនេះនេះ ឯង ហេងហេងអញឃើញអញឡើងអូស័យព្រឹកមិញដែរ អាហ្នឹងទៅដូរទេ ទៅដូរទេ ងាប់ហើយ នេះនេះ គេដូរយកមកថ្មី គេទៅបន់ទៅទៀនគេមានកម៉ាមានអីជាប់កបានយើងសំចាស់ទុំណែសោត ណែណែអាហ្នឹងមើលមើលសោត សោតនេះ សោត ទិញកន្លែងបានសោតហ៎ ណែណែណែបាច់គឺគេទៅទិញណាអាវសុតឯងអើយអាវសុតយកមកអួតទៀតដែរនេះ អាហ្នឹងសោត ឲ្យ ណា យកកម្មាសោតមកមិនក៏ចេញអាវវិញនេះ អញជួយសូតទៅទៅអីស្កម៉ាសុតនោះអាវត្រូវហើយ ស្រងហ្នឹងអាវត្រូវមែនទេប្តីខ្ញុំប្តីខ្ញុំពាក់អាវសូត្រទេច្រឡំមែនមកញងអាបាយ យេ អាអាយ ទៅនិយាយហើយណា អើបើវាស្លៀកចឹងហើយធ្វើរឹកចឹងមិនវាត្រូវស៊ីគ្នា មុខមាត់ស្អាតបាតប៉ុណ្ណឹងដែរទោះបានប្តីស្គួត ណែប្តីខ្ញុំឯងទេហ្នឹងត្រូវស៊ីស៊ីស៊ីសាច់ស៊ីឈាមមួយគ្នានេះសបល់សបកហ្នឹងតើឯងយើងទៅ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 ឡាចឹងមក ណែចេះឯកនឹងសូមជម្រាបថាម្រងដូឡានហើយ អឺដូនេះឯងថ្ងៃហ្នឹងចូលបនគឺ5000ហ្មង 5000ហ្នឹងណែ អូ5000ហ្មង គេគេសួរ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 បញ្ជាក់សិន5 5000អីគេ 5000ស្អីគេ5000ខ្មែរយើងហើយយើងនៅខ្មែរទៅ5000ស្អី ច្រើនណាស់ច្រើនណាស់លោក មកដែលហ៊ានហ្នឹង ហ្នឹងហើយ អឺ ចូល យើង ចូលអី5000យើងហ្នឹង តាមសភាទៅថ្ងៃហ្នឹងអូនហើយយើងធ្វើបន់ធ្វើទៀន អាយយក គេចូលបន់ដល់តែ5000លុយខ្មែរយើងមើលទៅចូលតែ2 3000ដុល្លារទៅ អា អូចុះបើឯងពេលហ្នឹងហ្នឹងមិនសងថ្លៃឡានហ្នឹងរួចគេទៅអាអូគេសួរអញថ្ងៃ អីគេអាក្រូច គេនៅជាពាក់ឡៃឡានគេ3000ទៀតនោះមិនឲ្យគេអស់ទៅ អាវាចេះថាឯងទៅជឿវាអីមានจะពាក់អីណាមានតែจะពាក់គេវិញទេឲ្យណា ឲ្យដាច់ហើយអូនអើយអញមួយទឹកទៀតអញដូរឡានហើយកុំប្រភ្លឺ អូសោឡានរើសបានក្បែរក្រែងចូលមិញណែស្គាល់ក្លិនក្លិនដុល្លារអត់ហាត់មើល អញស្គាល់តែអាក្លិនមែនទេអាលីងលៀងអញអត់ស្គាល់ទេអើយអញយី កុំកុំសាំពេកដុល្លារសុតដុល្លារសុតខ្មៅទៅយកឡានទៅ តោះតោះ ណែ យើង មើលមុខនេះរាល់ថ្ងៃកុំស្មានអត់ស្គាល់ដុល្លារមួយខែមួយខែរាប់ពាន់ នេះនេះ ទៅខ្ចីគេរាល់ខែរាល់ច្បាស់ណាស់ សាច់ឈាមនឹងវាត្រូវហើយតោះ អូនណាងាក់ថ្ងៃក្រោយទៅណាមកណាមានបន្តិចតួចកុំបាច់ដើរបច្ចេញនាំខ្មាស់គេទេ ណែណែណែ ហ្នឹងហ្នឹងស្អែកអខានស្អែកហ្នឹងដូរឡានខានស្អែកមួយដូរប្រពន្ធទៀតឯង ដូរទៅ ណែគេណែគេពាក់គូចចុះពាក់គូចអីខ្សែកឆ្មាលទូចខំញែកអាវអាធំឲ្យគេ ទៅ ឃើញ ពីមុខអញចេះ តោះ ចេះ តោះតោះតោះ អញជាប់បាននឹងផ្លាប់ឡោ តែជើងមានអត់ពាក់អត់ចេះខ្មាស់គេទៅបនទៅទៀន ណែ មកទៅយកឡានយើង ឯង អញមើលទៅបើថាកុំឲ្យ គេ ចាញ់វា គឺយើងប៉ុនប៉ុណ្ណានៃខ្សែកគឺ ទៅខ្ចីលុយអាប៊ុំ10000ដុល្លារមកទិញមាសទៀតមកអាបាទ ទៅគេទៅកាកឲ្យផ្សេងឯង អើយអូយអូយអូយកូនឯងទៅពភាសានេះរឿងអី ភាសារឿងវាមិនដល់គេហ្នឹងឥឡូវចង់គិតថាទៅខ្ចីលុយអាប៊ុំ10000យកមកធ្វើមាសឲ្យពុននេះវាអប៉ុណ្ណេះហ្មងឪ អាក្រូចអើយអាក្រូចអា ពាក់ពួតគេឪ អញសួរថាមុខលបហេងស្អីឲ្យខ្ចីលុយគេហ្នឹង ហើយចុះឲ្យឯងនិយាយមើលកូនចាំបាច់គោរពអីដល់ហ្នឹង អញមិនគោរពទេតែអញវាចុកជើង យ៉ាចាស់ឲ្យចុកជើងក្មេងជើងចុកផង អារឿងខ្ចីគេហ្នឹងឲ្យឲ្យមានដឹងដឹងដឹងតាងុយគាត់ពោលតាំងពីឆ្នាំ1930ជាង40ជាងណា តងុយមិនដែលពូលតងុយមិនដែលមាត់មួយម៉ាត់ទេ អាក្រូច ថាតងុយដែលមាត់ គាត់ថា តងុយឪក្មេកឲ្យឯងហ្នឹងមែនដែលមាត់អីគាត់ ឪអញគាត់ឈប់ភាសាអាស្រ័យ អោគួយសួរឯងមិន តងុយគាត់ថាកុំឲ្យកូនឯងហ្នឹងខ្ចីលុយគេអត់បានគាត់មានកំណាប់របស់គាត់ណា ណាប់មិនឪ គាត់ថាអញ្ចេះណាចាំស្ដាប់ណា ហ្នឹង គាត់ថាគ្រប់ការសារពើចង្អេកញ្ជើកតាំងទៅល្អីរនាស់រទេះគោសេះក្របីបើបានជាខ្ចីខ្ចីប្រាក់គេទិញយកមករកស៊ីខែមួយខែពីរសងប្រាក់គេវិញរបស់បានយើងជាជើងជួញចេញឯប្រាក់នោះមិញពេញដោយទ្រព្យឯងណាកុំខ្ចីគេប្រើបានមួយដំណើរមិនយូរអង្វែងជួនជាបាក់បែកទំនាស់ទាស់តែងសងគេមិនលេងចាស់ផ្លាស់ជាថ្មីស្រឡាញ់ឪបណ្ណាបណ្ណាណាប្រលឹង បាច់មមឲ្យសូត្រចង់ទឹកមាត់ព្រៀបពេញមុខ ឪមួយថ្ងៃមួយថ្ងៃទៅអង្គុយចាញ់ចេញ មកឯងទៅចងការគេទិញមាស ណែ ឪខ្ញុំទៅចង បាន កាយ ទេណាយើងរកចំណូលអត់បាន អត់មានអត់បានទេស្រួលណាស់ទៅដល់ខនអាហារបានហ្មង តា ខនអាហា មិន រ ពិបាករកសងគេណា ម រកសងចាំដល់ថ្ងៃចាំគិតទៀត ទៅចងការគេទិញមាស ថ្ងៃដឹងហើយ ទិញម៉ូតូជិះ និយាយអត់ស្ដាប់បាន បាច់ទៅរកស៊ីអីទេ ឲ្យឯងគិតតែយើងមានម៉ូតូល្អមានលុយចាយជោគជ័យ មាន ថាយើង មាន មានហើយ គេលេងមើលងាយយើង គេមិនដឹងថាយើងចងការគេទេ យីអានេះអន់ចរិតជាងឪអញទៀតវៃ ឪ ជិះ ឪឪ អេ អើម៉ូតូនេះពិបាកជិះណា អូ ទុកចោលនឹងម៉ូតូគេប៉ុណ្ណានេះបាត់វ៉ាឯងប៉ុណ្ណឹងបាត់បាត់ទៅ អ្នកមានប្រចាំសង្កាត់ណាមកខ្ចីលុយសេដ្ឋីប៊ូមឲ្យខ្ចីចឹងខ្ចីស្រួលខ្ចីស្រួលខ្ចីស្រួលដល់ទៅពេលយើងយកទៅប្លង់ដីបាច់ផ្ដិតមេដៃឯងយើងអាងយើងធំតាហើយតាផុតតាកំណត់តាពីរថ្ងៃរឹបអូសយកដីឯងទៅហ្មងបំភ្លើមហាប៊ុំហឹមមានចឹងបានគេខ្លាចកុំតាដែលថ្ងៃនេះកូនចៅវាទៅទាលុយគេអស់មកភុំភាគ ទៅលោយើងអញទៀតអា កំពូលអ្នកមានលុយទ្រព្យសម្បត្តិស្ដុកស្ដាំដីស្រែរាប់ហិកតាមិនខ្វះលុយនេះចាយគាត់លុយគាត់ ល្អ ដីស្រែគាត់មកកណោ អើ យកអត់ខ្វះខ្ញុំកាជះគាត់ អើអញអញ្ចឹងហើយអាមកក្បាលទៀតយ៉ាអានេះមក អានោះចេញមកចាប់មកអា ស្អីអា ឈឺខ្ញុំឈឺហើយ ហើយឈឺស្អី ឈឺច្បាស់ឈឺហើយព្រោះមិនជឿសាក់ស្ទាបសក់ខ្ញុំឡើងទុន អាមកភ្លើងតែសក់វាទន់ណាស់ណាសក់រឹកដូចដែកវា ចុះបែរដល់សក់សក់ មុខអត់មានជាសីទេ អាវាអត់បានមួយទឹកតាំងព្រឹកឯងក្តៅស្អុះស្អាប់ចងំ អើ ជាក់ អេ អានេះល្អ វាល្អវាចេះដឹងគុណ ដាក់ចាំវាសើបដូចបានមួយទឹកចាអាសែងជាក់ហ្នឹងទេពួកអាប្រភ្លឺកសែងអញជូតមុខមិនអាចយកទៅជូតជើង ចុះទៅជូតជើងមានទឹក អាហ្នឹងមិនជូតជើងតើ វាវា មិនអាចជូតជើងទេ បាទ បាទ ងាប់អញអើយអញជូតដល់ក្បាលពួកអាម៉ែង មុខឯងសំជូតជើង ញប់ឈប់អូ នេះ អឡូអឡូអញថៃត្រូវឆ្នោត1000ដើមអូយឯងឯងខ្ញុំពិបាកចិត្តណាស់ត្រូវឆ្នោតរហូតចាស់យើង អូយអាឡប់ហើយអាឡប់ បានណាអញ ហើយកតេ អានេះ ណែ វាធ្វើវាធ្វើចរិតវាមើលធ្វើមើលធ្វើមុខស្មៅធ្វើឆ្នោត1000ដើមគេលោតគេស្ដាយទៅភ្លើភ្លើ ត្រូវឆ្នោត1000ដើមអាពីរលេខបានបាន70000 អើ70000មិនលុយ ចាក់អស់200,000 អូយបង ភ្លើភ្លើណា អញស្មានតែលុយ អាគ្រឿនអញរងថ្ងៃអញប្រាប់ឯងគឺអញរងថ្ងៃអញនៅលើលបងទាំងអស់ អើ ហ្នឹង គេថាអ្វីអ្វី អញ អ្វីអ្វីសម្រាប់អញនៅលើបងទាំងអស់ អើចឹងអញ ហ្នឹង គាត់ល្អ អឺ អើ ដល់អ្វីអ្វីក្នុងក្នុងអញណាគាត់ទាំងអស់ អើអញហ្នឹងហើយលើអញហ្នឹងហើយ ដីឡូអញក៏នៅគាត់ផ្ទះអញក៏នៅគាត់ដីស្រែកម៉ាំងក្រឹបអូសយកលើគាត់ទាំងអស់ អើ តែ មិន ឆ្ងល់អញក៏ប្រមុនអញក្រណា អើ ក្រមែនតែមកឥឡូវមកនៅជាមួយអ្នកមាននៅតែអញក្រអត់ដែរចឹង មកពីឯងស៊ីប្រាក់ខែអញខំផឹងរកអីផ្សេងឥឡូវអញឲ្យឯងទៅទាលុយអាអ្នកនៅមាត់ទលេនេះឲ្យទាបាននៅ ទាមិនបានអង្ការយើងទៅទាហ្នឹងឃើញដីផ្ទះគេនៅលើផ្ទះដីធម្មតា អាដីធម្មតា ប្លង់ផ្ទះប្លង់ដី អើ ដល់ពេលខែទឹកឡើងមកមិនដែលផ្ទះទៅបាត់ហ្នឹងទៅទាណា អត់រត់ណា ឯងយកស៊ីប្រភ្លើងថ្ងៃក្រោយបើសិនអាអ្នកនៅមាត់ទលេឯងធៀមស្នឹងទុកបោះផ្ទះ ធ្វើមើលគោ អាប្រភ្លើ ខ្ញុំចាំចូលផ្ទះផ្ទះបងឯង ហើយបងមួយគាត់ខ្ចីសំងយើង100តោនទៅចាក់មុងខ្មោចគេហ្នឹងឥឡូវលេខជាបតុងហើយរកម្រងតែចាក់ធ្វើមុងមនុស្សរស់វិញ អើមិនទៅ អាម៉េចឥឡូវគេអត់មានលុយអីសងយើង អាបាក់ហ្នឹងឯង ទៅបាតបែកបាក់ ងាប់អញអើយអញគួរអានឹងខ្ចីទេតែអញឃើញវាមានការ ហ្នឹង ៈសាក់ ហើយឲ្យគាត់ខ្ចីទៅអី វាមានការៈសាក់មានអីច្រើនអញឲ្យវាខ្ចីឯង ការ៉ាស់សាំងអីឃើញដាក់មុខលក់មុខផ្ទះពីរដបហ្នឹង អូអាពីរដបហ្នឹងសាំងវាទុកឲ្យភ្លក់ហ្នឹង ភ្លក់អាហ្នឹងសុទ្ធអត់ ភ្លក់សាំង អាហ្នឹងឥឡូវវាបាក់ហាងណាសម្រស់ប្រស្ដាច់ហឹក នៅ ធាក់ថ្ងៃណាទៅផឹកស៊ីឡៃវាម្ដង ទៅទៅគេយកលុយដូចគ្នា បើគេចិត្តស្រួល អើហើយថ្ងៃហ្នឹងស្ងាត់ស្ងៀមហ៎ មិនសប្បាយចិត្តអីគេបើក្រស្ងៃ ហេវាស្ងាត់ដល់ឃើញអ្នកខ្ចីលុយដូចសក់មួយដងអូដងមកនេះព្រងព្រាតណា អឺ អាយយ តើបង ទៅណាយាយ អានេះទឹកល្បីងាប់ទឹក ដូចរដង ក្រ ធំមក ខ្ចីលុយដូចរដង បងដៃខ្ញុំខ្ចី តែខ្ញុំមកហ្នឹងខ្ចីលុយមិនធ្វើអីទេ ចាំខ្ញុំមានអីខ្ញុំសប្បាយឃើញខ្ញុំសប្បាយឃើញអាគ្រឿន មកខ្ចីគេខ្ញុំឃើញស្រួលទេ ស្រួល ស្គាល់គ្នាចាំបាច់ទៅខ្ញុំអីចុះហត្ថលេខាអ្នកអី កុំ ណា អីខ្ញុំទៅកន្លែងជានាគារស្អីណាមីក្រូ តែ អី ខ្ជិល ជិះទៅដល់អង្គុយចាំលេខរៀងឲ្យ មេដៃទឹកអីបា និយាយរកគេប្រហោងប៉ុណ្ណេះខ្ញុំស្ដាប់ខ្ញុំចិត្តមកជប់ផងឯងល្អណាស់គាត់ ជប់ខ្ញុំគេអត់ប្របាក់និយាយផ្អែមលហែមទេ ហ្នឹង ចៃ100000ការតែ70000ហ្នឹងមានអីថ្លៃមានអីថ្លៃឃើញទេហ្នឹងហើយ ដល់ពេលខ្ញុំរត់បាត់ទៅមានអីគួរភ័ស្តុតាង ណែ ព្រោះខ្ញុំមកចៃខ្ញុំដែរប្រាត់មេដៃណាខ្ញុំពាក់ អាប្រទៅរត់រត់ទៅប៉ាប្លង់ដីប្លង់ផ្ទះនៅក្នុងសិទ្ធិជាក់យើង ឯងចា អត់បញ្ហា ឯងផ្ដិតមេដៃនឹង អើតាមមកឡើយមកយកលុយចឹងមកមក ដូចរដងដូចរដង យកលុយយកលុយ ថ្លៃបប កម្រងផ្កា អឺអានឹងខ្ញុំជូតជើងឲ្យមានកញ្ញប់បែរឥឡូវ អា តើបងរៀបលាមក នេះណាដូចរដង មកយកលុយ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 មកមកមក មិញហី ហ៎ សល់អូ អត់តោះហើយមេញ៉ៃអាល្អណាស់ ចាំមើលឃើញ ណែមើលមានអីមើលឲ្យរាប់លុយឲ្យត្រឹមត្រូវមើល លុយលុយច្រើនណាស់ណាម៉ែណាអេម៉ែអញថៃណងរាប់លុយដឹងចឹងតែខ្ចីគេតាំងពីយូរហ៎ មែនណាឯងឃើញទេយើងយើងខ្ចីលុយគេយើងមិនខ្ចីយកមកហឺហាតនុយណាយើងខ្ចីមកយើងបរិចមុខរបររកស៊ីឥឡូវមុខរបរយើងកាក់កបហ៎ គាត់តែបរិចមុខរបរផ្ទៀមគាត់តែលក់តែបន្លែសោះបានសិតកណ្ដាល100វាមិនគួរឲ្យជឿ ជួយខ្ញុំចឹងឲ្យចោលមួយលេងហើយចោលប៉ុណ្ណឹងអី ហើយលុយចោលប្រមាថលុយម៉ែឯង ប្រមាថលុយលុយលុយខ្មោចចឹងលុយមិនទេហ៊ានហែកអី ខ្មោចតា មិនទេហ៊ានហែកអីអញខំយកងាប់ប៉ុណ្ណឹងក៏សក់មរោងឈួតទេ ប៉ុន្តែលុយខ្មែរនេះលុយខ្ញុំហើយខ្មោចឯងយកលុយឡើយ ទៅណាក្រោយ ហ៎ ដែរនោះមកខ្ចីលុយហ្មង វាមិន មានលុយ ខ្ចី ឲ្យទេអូនអើយ អត់ទេមិនខ្ចីទេគាត់មកប្រាប់ចា ប្រាប់អីគេ ផ្ទះសវែងដែលធ្លាប់ឃើញរដងហ្នឹង អា នៅរដងដីធ្លីអីហ្នឹង អើ គេយកអស់ហើយ អើយមកនិយាយតាមពុតអី មើ យ៉ាមកតែអញមករកអី មើលសុំនៅក្រោមគ្រែនឹងផង អូតើយូរមិនមកឲ្យស្ដាប់សន្ ខ្ញុំមកខ្ញុំចង់និយាយវាយូរហើយក ុំមកឲ្យមកស្ដាប់សន្ធឹកក្រែយើង អូន អត់ ខ្ញុំចង់និយាយវាយូររឿងខ្ចីលុយនេះអាក្រូចប្រាប់ឯងលុយមិនមែនឃើញខ្ចីគេស្រួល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 ឯងដឹងថាតើខ្ចីយើងលុយខ្ចីខ្ចីយកមកធ្វើអី ធ្វើមាស មាន ពាក់ ពាក់ តើខ្ចីលុយមកអាចរកចំណូលបានទៅសងគេវិញអត់ អត់ធ្វើបានទេខ្ចី អញ្ចឹងមិនថាឥឡូវការទៅជាដើមដើមទៅជាការឲ្យគេអស់ចឹងមិនថាការខ្ចីទៅប្រយ័ត្នប្រយែង អស់ ខៃការខ្ចីគេដាច់ខាតគឺត្រូវតែសងគេតែកាលណាមិនសងគេគឺទៅបនីខ្មាស់គេចូលតុលាការអស់ទ្រព្យសម្បត្តិអស់ឥឡូវនៅ ឥឡូវឥឡូវលេងខ្មាស់ ចុះ អស់ហើយ ចុះចុះរបស់ឯងខ្ចីលុយគេទៅធ្វើមាសពេលមិនលក់មាសសងគេវិញទៅ លក់ហើយ ហើយលក់ឲ្យមិនសងគេ មានទាន់រួចណាព្រោះការវាឡើងរហូត ឥឡូវតាមយថាកម្មរបស់ឯងទៅ ផ្ដាំបន្លែជាមួយខ្ញុំមួយអីទៅណាគ្រប់ថ្ងៃក្រោយឲ្យដឹងតែផ្ដាំកូនផ្ដាំចៅផ្ដាំបង នេះ ផ្ដាំអូនថា កុំនឹកឃើញអ្នកចិត្តខាងលបងជាមួយនេះ ផ្ដាំកូនផ្ដាំចៅផ្ដាំបងផ្ដាំប្អូនណាការខ្ចីលុយធ្វើប្រយ័ត្នប្រយែងមិនចេះតែខ្ចីខ្ចីទេលឺ ចាបង មើលមានលបងច្បាស់ បាទអរគុណ លាស់ខ្ចី រឿងខ្លីខ្លីសិនមកចប់រកមកឆ្កងសូមមេត្តាខាងទេបៃតូហើយសូមជម្រាបទូរីទៅបានយល់ថាសមាជិកសុគីបន្ថែមមានប្រម៉ូសិនពិសេសក្នុងការឆ្នាំថ្មីគឺថាតម្លៃថោកសមរម្យមកលោកអ្នកអតិថិជនតាមទូរស័ព្ទលេខ077 300 007បាទសូមអរគុណសូមជម្រាបលា។